រឿងដែលចូលដំដិនកាលសម័យកាលមួយនោះមានព្រះមហាក្សត្រមួយព្រះអង្គព្រះនាមអាទិត្យវង្សាបាននាំរាជអគ្គមហេសីទៅក្រសាលព្រៃដើម្បីលំហែព្រះកាយពេលទៅដល់ក្នុងព្រៃមហេសីមួយអង្គនោះក៏បានឈឺពោះប្រសូតបុត្រតែព្រះនាងមិនបានប្រាប់នរណាទាំងអស់ព្រោះមានហេតុភេទចម្លែកពេកក្រៃគឺព្រះនាងប្រសូតបានពងមួយមានរាងដូចពងក្រពើម្ល៉េះហើយព្រះនាងក៏បានយកពងនោះទៅដាក់ចោលក្នុងកំពូលព្រៃមួយទៅដល់វេលាកាលណារាជវង្សបានវិលត្រឡប់ចូលវាំងវិញអស់រយៈកាល5ថ្ងៃក្រោយមកមានឈ្មោះអ្នកបរទេះមួយបានធ្វើដំណើរកាត់ទីតាំងដែលព្រះអាទិត្យវង្សាទ្រង់គង់នៅកាលទ្រង់ទៅក្រសាលព្រៃគាប់ជួនឈ្មោះម្នាក់នោះបានរើសពងនោះយកទៅស្រុកសៀមទៅពេលធ្វើដំណើរទៅដល់ស្រុកសៀមឈ្មោះបរទេសនឹងគ្រួសារបានយកសុទ្ធទៅដាក់ក្នុងសំបុកមួយហើយក្រោយមកក៏កើតបានទារកមួយនិងបានចិញ្ចឹមឲ្យរស់រានមានជីវិតព្រមទាំងដាក់ឈ្មោះថារោងថ្លែងពីសេដ្ឋីម្នាក់នៅស្រុកខ្មែរមានកូនប្រុសម្នាក់ឈ្មោះសុវណ្ណរាំងសីសុវណ្ណរាំងសីបានចម្រើនវ័យធំដឹងក្តីកាលណាក៏បានសុំឪពុកទៅរៀនសិលសាស្ត្រផ្សេងពីព្រះសង្ឃនៅក្នុងវត្តក្រោយបានទៅរៀនក្នុងវត្តកាលណាសុវណ្ណរាំងសីបានខិតខំរៀនសូត្ររាល់មន្តវិជ្ជាការទាំងឡាយកំបាំងខ្លួនសិលសាស្ត្រកាប់មិនមុតដុតមិនឆេះឬសារិកាលិនថោងជាដើមដោយសារសុវណ្ណរាំងសីជាក្មេងមានភាពវៃឆ្លាតទើបធ្វើឲ្យគាត់អាចរៀនចេះចាំបានយ៉ាងឆាប់រហ័សជាងក្មេងដទៃពេលបានរៀនសូត្រចេះចាំក្បួនច្បាប់សិលសាស្ត្រកាលណាសុវណ្ណរាំងសីបានសុំលាព្រះសង្ឃជាគ្រូវិលទៅផ្ទះរបស់ខ្លួនវិញប៉ុន្តែមុននឹងចាកចេញព្រះសង្ឃដែលជាគ្រូរបស់សុវណ្ណរាំងសីបានប្រែផ្ដាំជាបណ្ដាំថាត្រូវប្រកាន់ដំណំ3យ៉ាងឲ្យបានខ្ជាប់ខ្ជួនគឺកុំប្រព្រឹត្តមេថនធំនៅថ្ងៃសិលកុំលួចប្រពន្ធកូនគេនិងកុំលោភលន់ឲ្យសោះសុវណ្ណរាំងសីក៏បានត្រឡប់មកដល់ផ្ទះហើយបានបង្ហាញសិទ្ធិជាឪពុកនៅសិលសាស្ត្រនិងចំណេះដឹងទាំងឡាយឲ្យឪពុកមើលឪពុកមានសេចក្តីត្រេកអរជាអនេកព្រោះកូនប្រុសរបស់ខ្លួនមានឫទ្ធិចំណេះខ្លាំងពូកែថ្ងៃមួយសេដ្ឋីជាឪពុកបាននាំសុវណ្ណរាំងសីទៅថ្វាយព្រះមហាឧបរាជបទុមសូរវង្សាដើម្បីគប់បុណ្យព្រះអង្គសុវណ្ណរាំងសីក៏បានសម្ដែងវិជ្ជាសិលខ្លះថ្វាយព្រះមហាឧបរាជបានឃើញព្រះមហាឧបរាជឃើញហើយក៏មានចិត្តស្រឡាញ់នឹងយកសុវណ្ណរាំងសីធ្វើជាប្អូនធម៌របស់ខ្លួនហើយឲ្យនៅរស់ក្បែរព្រះអង្គអស់រយៈកាលប្រមាណ4ឆ្នាំក្រោយមកថ្ងៃមួយសុវណ្ណរាំងសីបានជាជួបជាមួយនឹងឈ្មួញសំពៅម្នាក់ហើយនិយាយគ្នាពីនេះពីនោះក្រោយមកសុវណ្ណរាំងសីបានសួរទៅឈ្មួញសំពៅពីភាពខុសគ្នារវាងប្រទេសខ្មែរនិងប្រទេសសៀមឈ្មួញសំពៅនិយាយហូរហែក៏ឈានដល់រឿងមួយដែលធ្វើឲ្យសុវណ្ណរាំងសីមានការចាប់អារម្មណ៍ជាខ្លាំងរឿងនោះគឺតាក់ទងនឹងសម្រស់របស់អ្នកម្នាងរបស់ស្ដេចក្រុងអយុធ្យាអ្នកម្នាងនោះមានឈ្មោះថាយីកាមានសម្រស់ស្រស់ស្អាតលើសស្រីទាំងឡាយក្រោយមកដោយសេចក្តីស្រមើស្រមៃចង់ជួបមុខអ្នកម្នាងផ្ទាល់សុវណ្ណរាំងសីក៏បានសុំក្រាបបង្គំលាព្រះមហាក្សត្រនិងព្រះមហាឧបរាជដើម្បីទៅជួបនឹងអ្នកម្នាងរូបនោះធ្វើដំណើរតាមផ្លូវក៏បានទៅដល់ខេត្តពោធិ៍សាត់ហើយបានយកប្រពន្ធ2នាក់ឈ្មោះនាងមូលិកានិងនាងស៊ីវអេងតែបើទោះបីសុវណ្ណរាំងសីបានរៀបការជាមួយប្រពន្ធ2នាក់នេះហើយក្តីកាលណាក៏សុវណ្ណរាំងសីនៅតែមិនភ្លេចបំណងរបស់ខ្លួនដើម្បីទៅចាប់យកអ្នកម្នាងយីកាមកធ្វើជាប្រពន្ធដែរគាត់បានសុំឪពុកក្មេកនិងម្ដាយក្មេកព្រមទាំងប្រពន្ធទាំងពីរបន្តដំណើរទៅក្រុងអយុធ្យាពេលទៅដល់កាលណាសុវណ្ណរាំងសីក៏បានសាកសួរព័ត៌មានពីអ្នកម្នាងយីកាពេលដឹងកន្លែងអ្នកម្នាងយីកាកាលណាសុវណ្ណរាំងសីក៏បានលួចចូលទៅរកនាងដោយបានសេពមន្តសណ្ដំលើពលទាហានទាំងឡាយមិនឲ្យនរណាម្នាក់បានដឹងឡើយពេលបានជួបហើយបំរុងនឹងចាប់មកក៏បាននឹកឃើញដល់បណ្ដាំរបស់លោកគ្រូក៏ចាក់ចេញពីបន្ទប់របស់អ្នកម្នាងយ៉ាងលឿន
ជាហេតុធ្វើឲ្យអ្នកម្នាងមានការងឿងឆ្ងល់ជាខ្លាំង5ថ្ងៃក្រោយមកសុវណ្ណរាំងសីក៏បានទៅជួបអ្នកម្នាងម្ដងទៀតលើកទី2នេះសុវណ្ណរាំងសីក៏ចាប់អ្នកម្នាងយីកាមកស្រុកខ្មែរដើម្បីធ្វើជាប្រពន្ធដោយមិនអោយនរណាម្នាក់តាមទាន់សោះឡើយថ្លែងពីអ្នកម្នាងដែលសន្លប់ពេលដឹងក្តីកាលណាក៏មានសេចក្តីយំទួញសោកឥតស្រាកស្រានទើបសុវណ្ណរាំងសីបានលួងលោមនឹងសេពមន្តសារិកាធ្វើឲ្យនាងស្រឡាញ់ខ្លួនតាំងពីពេលនោះមកដំណើរក៏ចេះតែបន្តរហូតមកដល់ខេត្តកំពង់ស្ពឺហើយហួសដំណើរទៅដល់ខេត្តពោធិ៍សាត់សុវណ្ណរាំងសីក៏បានយកប្រពន្ធទាំង3ទៅចូលគាល់ព្រះមហាក្សត្រដើម្បីប្រសិទ្ធពរជ័យជូនអ្នកទាំង4ក្រោយមកទៀតទើបមានបញ្ហាមួយបានបញ្ជូនពីចិនមកព្រះមហាឧបរាជបានប្រាប់ទៅសុវណ្ណរាំងសីថាចិនចង់ឲ្យខ្មែរទៅជួយច្បាំងដើម្បីឲ្យចំណងមិត្តភាពខ្មែរនិងចិនកាន់តែរឹងមាំនិងម្យ៉ាងចង់ដឹងពីសមត្ថភាពរបស់សុវណ្ណរាំងសីផងដែរទៅដល់ស្រុកចិនកាលណាទ័ពសុវណ្ណរាំងសីនិងទ័ពចិនបានសហការគ្នាវាយឈ្នះលើគូសត្រូវហើយក៏បានត្រឡប់មកស្រុកខ្មែរវិញតែជាសំណាងអាក្រក់មកដល់ស្រុកខ្មែរកាលណាដំណឹងអាក្រក់បានមកដល់ដែរគឺប្រពន្ធទាំង3របស់សុវណ្ណរាំងសីនិងមហេសីរបស់ស្ដេចត្រូវសៀមចាប់យកទៅស្រុកវាបាត់ទៅហើយសុវណ្ណរាំងសីក៏ប្រមូលទ័ពភ្លាមដើម្បីតាមពីក្រោយហើយក៏បានប្រើប្រាស់យុទ្ធសាស្ត្របំបែកទ័ពសៀមឲ្យរត់ខ្ចាត់ខ្ចាយអស់ទៅប៉ុន្តែភារកិច្ចមិនទាន់ចប់ឡើយព្រោះត្រូវនាំទ័ពមួយចំនួនដើម្បីទៅរំដោះប្រពន្ធទាំង3និងព្រះមហេសីស្ដេចពីសៀមមកស្រុកខ្មែរវិញសុវណ្ណរាំងសីក៏បានទៅដល់និងបំរុងនាំយកអ្នកទាំង4មកវិញតែត្រូវឪពុករបស់អ្នកម្នាងយីកាមកទាន់តែទ្រង់ក៏ព្រមឲ្យកូនប្រុសស្រីត្រឡប់មកស្រុកខ្មែរវិញតាមការអង្វររបស់កូនមកដល់ស្រុកខ្មែរកាលណាអ្នកទាំងអស់គ្នាក៏បានរួមរស់ជាធម្មតាទៅចំណែកឯព្រះមហាក្សត្រដោយមានព្រះវស្សាចាស់ណាស់ទៅហើយក៏ប្រគល់រាជកិច្ចទាំងប៉ុន្មានទៅឲ្យព្រះឧបរាជជាអ្នកកាន់ការក្រោយមកទៀតស្ដេចក៏សោយទីវង្គតទៅហើយបានផ្ទេររាជសម្បត្តិទៅព្រះឧបរាជដោយដាក់នាមខ្លួនថាព្រះបទុមសូរ្យវង្សាថ្លែងពីនាយរោងវិញពេលដឹងក្តីកាលណាខ្លួនសុំឪពុកទៅបួសជាព្រះសង្ឃនេនរោងជាមនុស្សមានប្រាជ្ញាឆ្លៀសវៃនិងរៀនសូត្រធម៌បានលឿនចេះចាំលើសបុព្វជិតទាំងឡាយក្នុងវត្តនេនរោងជាសង្ឃមានភាពឧស្សាហ៍ព្យាយាមរាល់ព្រឹកឡើងបោះសម្រាមលើព្រះវិហារនិងដាំទឹកក្តៅជូនលោកគ្រូថ្លែងពីនគរខ្មែរវិញកាលសម័យរបស់ព្រះបាទបទុមសូរ្យវង្សសោយរាជមិនសូវមានកិច្ចការអ្វីជាដុំកំពូលឡើយពោលគឺដោយសារទ្រង់ធ្លាប់នឹងការងារនោះរួចជាស្រេចទៅហើយវេលាថ្ងៃមួយរាជទូតសៀមបានយកដង្វាយមួយទៅថ្វាយស្ដេចខ្មែរដង្វាយនោះគឺជារបស់សាមណេររោងនៅអយុធ្យាហើយដង្វាយនោះគឺទឹកដាក់ក្នុងជាលផ្នែកក្រួចពេលឃើញដូចនេះព្រះមហាក្សត្រក៏កើតចិត្តសង្ស័យថាជាប្រផ្នូលមិនល្អសម្រាប់ខ្មែរទើបបញ្ជាឲ្យសុវណ្ណរាំងសីដែលពេលនេះត្រូវបានប្រសិទ្ធនាមថាតេជោដំដិនទៅកម្ចាត់សង្ឃនោះចោលព្រោះព្រះមហាក្សត្រគិតថាគឺជាការផ្ចាញ់ផ្ចាលមួយពីសំណាក់សៀមគិតហើយក៏បញ្ជាឲ្យតេជោដំដិនទៅកម្ចាត់សង្ឃនោះចោលកុំឲ្យមានសេចក្តីទុក្ខនៅពេលក្រោយតេជោដំដិនក៏បានថ្វាយបង្គំលាព្រះមហាក្សត្រទៅក្រុងអយុធ្យាទៅដល់វត្តនោះកាលណាតេជោដំដិនបានស្វែងរកនេនរោងភ្លាមដែរពេលមួយនោះតេជោដំដិនបានជួបជាមួយនឹងនេនរោងហើយបានសួរពីដំណឹងរបស់នេនរោងតែត្រូវនេនរោងប្រាប់ឲ្យចាំនៅទីនោះខណៈដែលផុសចេញពីដីបានពាក់កណ្ដាលខ្លួនថាមិនទាន់ចប់ផងតេជោដំដិនក៏ក្លាយជាសំណាកថ្មសំលៀងនៅនឹងកន្លែងព្រោះនេនរោងមានមាត់ទឹកដំណឹងបានលេចលឺដល់ប្រពន្ធទាំង3ទើបប្រពន្ធទាំង3បានមកដល់អយុធ្យាហើយសុំឲ្យនេនរោងជួយដល់តេជោដំដិនតែមិនអាចទៅរួចព្រោះកំបិតចិត្តដងឯងមិនបានដោយអស់សង្ឃឹមប្រពន្ធទាំង3ក៏បានឲ្យគេធ្វើស្ទូបមួយដ៏ស្រស់ស្អាត
មានក្បូរក្បាច់ខ្មែរបុរាណគ្របពីលើរូបលោហៈសំលៀងរបស់ប្តីបាទរឿងនេះចប់តែប៉ុណ្ណេះសូមអរគុណសម្រាប់ការតាមដានស្ដាប់តាំងពីដើមរហូតដល់ចប់សូមជម្រាបលា